English is fun.ភាសាអង់គ្លេសគឺរីករាយ Hello, I'm Tom. Hello, I'm Devi. And hi នាងខ្ញុំវឌ្ឍនានៅពេលនេះអ្នកទាំងអស់គ្នាកំពុងតែស្ដាប់នៅកម្មវិធី English is fun ភាសាអង់គ្លេសគឺរីករាយខ្ញុំគឺជាអ្នកណែនាំអ្នកទាំងអស់គ្នានៅក្នុងមេរៀននេះហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀននិយាយនៅភាសាអង់គ្លេសងាយៗនិងមានសារៈប្រយោជន៍ជាមួយគ្នានេះគឺជាមេរៀនទី8 កាលពីមេរៀនលើកមុនយើងបានរៀនអំពីការសួរថាតើមនុស្សទាំងអស់នោះជានរណា Who's that? That's Chawan. She's my friend. Oh, and who's that? That's Makra. He's in grade 7. And who's that? That's Davi. She's in grade 7 too. ដូច្នេះសូមអ្នកទាំងអស់គ្នាស្ដាប់និងរៀននិយាយជាមួយខ្ញុំពួកយើងរៀនមេរៀនថ្មីសម្រាប់ថ្ងៃនេះ English is fun. ផ្ដាំសិក្សា Learn តើថ្ងៃនេះយើងរៀនពីអ្វីទៅថ្ងៃនេះយើងនឹងរៀនពីរបៀបនៃការសួរសំណួរសាមញ្ញទៅកាន់មនុស្សដទៃទៀតអ្នកប្រហែលជានៅចាំបានថា Tom ទៅលេងនៅសាលារៀនរបស់ Devi ឥឡូវនេះសូមស្ដាប់នៅការសន្ទនារវាងពួកគេទាំងពីរ Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8. យល់បានប៉ុណ្ណាដែរសូមស្ដាប់ម្ដងទៀត Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8. ឥឡូវពួកយើងនឹងបញ្យល់វាដល់អ្នកទាំងអស់គ្នា ផ្ដាំសិក្សា Learn មកដល់ពេលនេះអ្នកគួរតែអាចនៅចាំពាក្យមួយចំនួនដែរនៅក្នុងមេរៀននេះប៉ុន្តែក៏មានពាក្យថ្មីខ្លះដែរជាដំបូងគឺ Student. Student. មានន័យថាសិស្ស student សូមថាតាមថម Student. Student. ហើយបន្តមកទៀតយើងឮពាក្យពីរទៀតគឺ are you ដែលមានន័យថាតើអ្នកគឺជាសូមថាតាមថម Are you? Are you? ចុងក្រោយយើងក៏ឮពាក្យមួយទៀតដែរដែលយើងក៏ប្រហែលជាធ្លាប់ស្គាល់ដែរគឺ No. no មានន័យផ្ទុយពី yes គឺមានន័យថាទេសូមថាតាមថម No. No. ចំណុចចម្បងនៅក្នុងមេរៀននេះគឺចង់ឲ្យអ្នកទាំងអស់គ្នាចេះសួរទៅមនុស្សផ្សេងទៀតជានរណាហើយចេះឆ្លើយទៅវិញទៅមកអ្នកនឹងនិយាយបែបណាចំពោះឃ្លាថាគាត់គឺជាសិស្សគឺ he is a student ឬក៏ he's a student អញ្ចឹងប្រសិនបើយើងចង់ធ្វើឲ្យទៅជាសំណួរមួយសួរថាតើ he គឺជាសិស្សឬអ្វីដែលយើងត្រូវធ្វើនោះគឺគ្រាន់តែត្រឡប់ពាក្យពីរនៅខាងដើមប្រយោគគឺ he is ទៅជា is he វានឹងក្លាយទៅជាសំណួរភ្លាម He is a student. Is he a student? ស្ដាប់ម្ដងទៀត He is a student. Is he a student? វាមិនខុសគ្នាទេប្រសិនបើអ្នកចង់សួរអំពីមនុស្សស្រីវិញដោយគ្រាន់តែបដូរពី she is ទៅជា is she សូមថាតាមថម Is she a student? Is she a student? Is she a student? បន្ទាប់មកទេវីឆ្លើយថា Yes, he is a student. ឥឡូវចាំទេឃ្លាមួយថា are you ដែលអ្នកទើបតែបានរៀននោះបន្តទៅនេះគឺជារបៀបដែលយើងត្រូវប្រើប្រាស់វា Are you a teacher? តើអ្នកជាគ្រូបង្រៀនឬសូមថាតាមថម Are you a teacher? Are you a teacher? ដ
ដើម្បីឆ្លើយតបទៅនឹងសំណួរនេះតើពួកគេត្រូវនិយាយដូចម្ដេចសូមប្រយ័ត្នមិនមែន you are a teacher ទេគឺត្រូវឆ្លើយថា I am a teacher Are you a teacher? Yes, I am a teacher. ការសន្ទនាចុងក្រោយនេះគឺរវាង Tom និងសិស្សម្នាក់គាត់បានសួរថាតើនាងរៀនថ្នាក់ទី7មែនទេ Are you in grade 7? No, I'm in grade 8. ចម្លើយរបស់នាងនៅពេលនេះគឺ No ទេខ្ញុំរៀននៅថ្នាក់ទី8សូមថាតាមខ្ញុំទាំងអស់គ្នា No, I'm in grade 8 សូមម្ដងទៀត No, I'm in grade 8 ឥឡូវសូមសាកល្បងនៅលំហាត់ខ្លីមួយឧបមាថាអ្នករៀននៅថ្នាក់ទី7ហើយមានមនុស្សម្នាក់សួរមកកាន់អ្នកដូចនេះ Are you in grade 8? តើអ្នកនឹងឆ្លើយទៅវិញថាម៉េចតើអ្នកបានឆ្លើយថា No, I'm in grade 7មែនទេប្រសិនបើឆ្លើយអញ្ចឹងពិតជាត្រឹមត្រូវមកដល់ពេលនេះយើងរៀនបានពាក្យច្រើនគួរសមឥឡូវសូមស្ដាប់នៅការសន្ទនាទាំងមូលម្ដងទៀតទាំងអស់គ្នា Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8. English is fun. On the street. តាមដងផ្លូវ ពេលនេះថមកំពុងស្ថិតនៅខាងក្រៅហើយសាកសួរមនុស្សមួយចំនួននៅសំណួរដ៏ងាយស្រួលមួយ Are you a student? សូមស្ដាប់នៅចម្លើយរបស់ពួកគេហើយកុំព្រួយអីបើអ្នកមិនយល់ពាក្យខ្លះៗនៅក្នុងសន្ទនាទាំងនេះគ្រាន់តែស្ដាប់ថាតើមានសិស្សប៉ុន្មានអ្នកនៅទីនេះ Are you a student? No, I'm a chef. Are you a student? Yes, I am a student. Hello, how are you? Not bad. Are you a student? Yes, I am. I'm studying Khmer. មានសិស្សតែម្នាក់ទេគឺអ្នកចុងក្រោយគេហើយយើងក៏បានលើសូរពាក្យថា chef ដែរមែនទេពាក្យនេះមានន័យថាចុងភៅហើយឃ្លាមួយទៀតនោះគឺ I'm studying Khmer មានន័យថាខ្ញុំកំពុងរៀនភាសាខ្មែរយើងនឹងរៀនអំពីឃ្លានេះនៅក្នុងមេរៀនបន្ទាប់នៅពេលនេះសូមស្ដាប់ម្ដងទៀត Are you a student? No, I'm a chef. Are you a student? Yes, I am a student. Hello, how are you? Not bad. Are you a student? Yes, I am. I'm studying Khmer. English is fun. Sound. រៀនបញ្ចេញសំឡេង ឥឡូវនេះយើងមកដល់វគ្គបន្ទាប់ហើយគឺការបញ្ចេញសំឡេងវគ្គនេះនឹងជួយអ្នកក្នុងការបង្កើននៅការបញ្ចេញសំឡេងដើម្បីនិយាយភាសាអង់គ្លេសដើម្បីជួយខ្ញុំក្នុងការងារនេះថមនៅក្នុងបន្ទប់ផ្សាយស្រាប់ Hello, Vatana. How are you? Great and you Great, thanks. នៅថ្ងៃនេះយើងនឹងចាប់យកនៅចំណុចសំខាន់មួយដែលមាននៅក្នុងការបញ្ចេញសំឡេងជាភាសាអង់គ្លេសនោះគឺការលើកដាក់សំឡេងសូមស្ដាប់នៅប្រយោគទាំងពីរនេះសិន You are a student. Are you a student? ស្ដាប់ទៅខុសគ្នាដែរឬទេឃ្លាដំបូងអានជាសំឡេងធម្មតាហើយឃ្លាមួយទៀតគឺសំឡេងឡើងទៅលើខ្ពស់រាល់ពេលដែលអ្នកសួរសំណួរជាភាសាអង់គ្លេសទៅកាន់នរណាម្នាក់ដែលគេអាចឆ្លើយថា yes ឬក៏ no អ្នកគួរតែធ្វើឲ្យសំឡេងរបស់អ្នកឡើងខ្ពស់បន្តិចនៅខាងចុងប្រយោគ Are you a student? Are you a teacher? Is she a student? ឥឡូវនេះសូមថាតាមថមប៉ុន្តែសូមអ្នកព្យាយាមស្ដាប់ឲ្យបានច្បាស់លាស់ហើយប្រុងប្រយ័ត្នក្នុងការលើកដាក់សំឡេងនៅក្នុងឃ្លានីមួយៗ Are you a student? Are you a teacher? Is she a student? ដោយរាល់ដងដែរយើងនឹងមានការប្រឡងទៅលើការស្ដាប់បន្តិចថមនឹងនិយាយប្រយោគមួយចំនួនហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលជាមិនទាន់យល់ទេប៉ុន្តែគ្រាន់តែឆ្លើយប្រាប់ខ្ញុំទៅបានហើយថាមួយណាជាសំណួរហើយមួយណាជាប្រយោគស្របធម្មតា Do you like football? ជាសំណួរឬជាប្រយោគស្រប Do you like football? គឺជាសំណួរឃ្លាបន្ទាប់
I really love football. ឃ្លានេះគឺជាប្រយោគស្របចុះឃ្លាបន្ទាប់ទៀត I want to visit Angkor Wat. ក៏ជាប្រយោគស្របដែរចុះឃ្លាចុងក្រោយ Have you been to Angkor Wat? ឃ្លានេះគឺជាសំណួរធ្វើបានល្អណាស់សូមកុំភ្លេចឲ្យសោះការលើកដាក់សំឡេងគឺជាកត្តាសំខាន់មួយនៃការរៀនភាសាអង់គ្លេសនៅពេលដែលអ្នកតាមដានស្ដាប់កម្មវិធីនេះអ្នកនឹងបានរៀននិយាយហើយរៀនលើកដាក់សំឡេងទៅតាមអ្នកនិយាយភាសាអង់គ្លេសដើមកំណើតទៀតផង ភាសាអង់គ្លេសគឺរីករាយ English is fun. Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8 Keep practicing. អនុវត្តផង នេះជាពេលដែលអ្នកត្រូវនិយាយមកកាន់ខ្ញុំជាដំបូងខ្ញុំនឹងនិយាយជាភាសាខ្មែរហើយអ្នកទាំងអស់គ្នានឹងនិយាយជាភាសាអង់គ្លេសអមជាមួយភ្លេងបន្ទាប់មកទេវីនឹងនិយាយឃ្លាដែលត្រឹមត្រូវជាភាសាអង់គ្លេសហើយសូមអ្នកទាំងអស់គ្នាថាតាមទេវីសូមប្រយ័ត្នផងណាទៅលើការលើកដាក់សំឡេងរបស់អ្នកពួកយើងចាប់ផ្ដើមតើគាត់ជាសិស្សឬភាសាអង់គ្លេសថាយ៉ាងម៉េច Is he a student? ចុះឃ្លាថាតើអ្នកជាគ្រូបង្រៀនមែនទេ Are you a teacher? ទេខ្ញុំគឺជាសិស្ស No, I'm a student. ឃ្លាថាតើអ្នករៀននៅថ្នាក់ទី5ឬ Are you in grade 5? ទេខ្ញុំរៀននៅថ្នាក់ទី6ទេ No, I'm in grade 6. ឥឡូវនេះឃ្លាថាតើអ្នកក៏រៀននៅថ្នាក់ទី7ដែរមែនទេ Are you in grade 7 too? ចាធ្វើបានល្អសូមអរគុណច្រើន English is fun. Keep practicing. អនុវត្តផង Is he a student? Yes, he is a student. Are you a teacher? Yes, I am a teacher. Are you in grade 7? No, I'm in grade 8 Are you a student? No, I'm a chef. Are you a student? Yes, I am a student. Hello, how are you? Not bad. Are you a student? Yes, I am. I'm studying Khmer. ចាឥឡូវនេះពួកយើងទៅជួបលោកគ្រូសទ្ធីវិញតើលោកគ្រូនឹងប្រាប់នៅគន្លឹះរៀនភាសាអង់គ្លេសអ្វីដល់ពួកយើង គន្លឹះនៃការរៀនភាសាអង់គ្លេសសម្រាប់ថ្ងៃនេះគឺការទីពាក្យនៅក្នុងភាសាអង់គ្លេសនៅពេលដែលអ្នករៀនពាក្យថ្មីៗជាភាសាអង់គ្លេសសូមសាកល្បងទីអត្ថន័យនៃពាក្យទាំងនោះហើយប្រៀបធៀបអត្ថន័យនៃពាក្យទាំងនោះទៅនឹងអត្ថន័យនៅក្នុងភាសាខ្មែរ ចានៅពេលនេះនឹងខ្ញុំសូមអរគុណខ្លាំងណាស់ចំពោះការតាមដានស្ដាប់របស់អ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានទទួលនៅភាសាអង់គ្លេសថ្មីៗទៀតហើយសូមកុំភ្លេចណាអនុវត្តឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយសូមប្រុងប្រយ័ត្នទៅលើការលើកដាក់សំឡេងផង Goodbye អ្នកទាំងអស់គ្នា